យើងមិនចូលគ្នាបានន័យថាឈប់និយាយគេត្រូវការច្រៀង អូ បងប្អូនខ្ញុំអរគុណខ្លាំងណាស់ណាបងប្អូនណាដែលមិនឲ្យខ្ញុំថោកព្រោះសិតតែពូជយើងទេយើងអ្នកកំពុងស្ពឺដូចគ្នាបើអត់ចឹងទេពីរអ្នកនេះមើលងាយខ្ញុំហ្មង បាទតោះ តើបងប្អូនសុំឲ្យខ្លាំងម្ដងទៀតមក តោះចាប់ផ្ដើម សពូជខ្ញុំ ខាត់សខឹមច្រៀងបទអ៊ីណូម៉ោងបាយ តោះរាប់ 1 2 3 ម៉ោង មកតង្កាក់មកបាយតង្កាក់មក ម៉ោងទឹកភ្នែកមកដល់ នឹងនឹងមកដូចស្តៀងខាត់សខឹមតិច ខួរក្បាលខ្ញុំវល់វល់ អូ អូអូលែងលឺបាត់ លែងលឺបាត់ ខ្លាំងពេកសំលេងខ្លាំងពេក បាទ អស់ថ្ម អូឥឡូវចេះហើយ ស៊ីថ្ម ចឹងឥឡូវចេះអនុញ្ញាតលោករមែនសម្រាប់សិនត្មងទៅបាទដោយសារតែនេះឲ្យថ្មយើងអស់មួយវគ្គសិន បាទឲ្យអស់មកវគ្គដូរហ្នឹង បាទហ្នឹងហើយ អរគុណ អរគុណច្រើនហើយស្អែកយើងជួបជាមួយពីណាគេជួយប្រកាសប្រាប់បងប្អូន ជួ យើងតិច បជាមួយនឹងបទចម្រៀងរបស់កញ្ញាសោភិតទី2 បាទ បាទគាត់មានបទចម្រៀងជាច្រើនមានទាំងបទរ៉េបមានទាំងបទចង្វាក់រាំជាច្រើនជូនបងប្អូនអរគ្នានៅខាងខេត្តកំពង់ស្ពឺព្រោះកាគាត់ក៏ធ្លាប់មកជាមួយកម្មគុំត្រីតែគាត់មកយូរហើយ បាទ បាទពេលនេះគាត់មកជាសារថ្មីម្ដងទៀតជួបបងប្អូននៅខាងខេត្តកំពង់ស្ពឺយកជាមួយនឹងបទចម្រៀងថ្មី បាទគាត់នឹងនាំអ្វីដែលថ្មីជាពិសេសគឺ style របស់គាត់តែម្ដងមកជួបបងប្អូនយើងបាទអមជាមួយនឹង dancer ណោះ បងប្អូនឃើញរូបរាងគាត់មួយរយៈធំមុនឃើញគាត់មានសាច់ណា បាទរៀងមានសាច់ ម្ដងនេះគឺបងប្អូនធានាថាបងប្អូនឃើញរូបរាងគាត់ដ៏ខ្ជូត បាទអូ ជូនហ្មងតាលាហ្មងណា រូបរាងថ្មី ខ្ញុំសួរសួរគាត់ថាគាត់ធ្វើមិនគាត់ថាគាត់ញ៉ាំជាមួយនឹង Presi អូ វ៉ាវ និយាយមែន ប្រេស៊ី បាទគាត់ ចាតែទឹកខ្មុំប្រេស៊ី បាទ Presi ធ្វើឲ្យយើង ស្រកគីឡូ ស្រកគីឡូហើយ ចា មានសុខភាពល្អ ចា បាទព្រោះថាគាត់ញ៉ាំជាមួយ Presi សាច់គាត់ក៏ស្អាត បាទ គាត់បានគីឡូដ៏ខ្ជូតមួយបាទអញ្ចឹងបងប្អូនព្យាយាមញ៉ាំ Presi ទាំងអស់គ្នាខ្ញុំក៏ញ៉ាំ បាទ សួរគាត់ហើយខ្ញុំញ៉ាំដែរបាទ បាទបាទដោយសារតែ Presi យើងពីទឹកផ្លែឈើសុទ្ធ100% ចាជាកប៉ិតណាស់ឥឡូវនេះឃើញថាចាលោកនីរតនាជួននេះនីរតនាកូពីនេះឃើញថាឥឡូវនេះរៀងស្អាតជាងមុននីរតនាជួយើងនេះគឺស្អាតជាងមុនណាឥឡូវ ដោយសារយើងអត់លុយទៅយើងព្យាយាមឲ្យស្រក ចាមែនទេដោយសារតែគាត់ចាប់ពិសាចាជាមួយនឹង បាទ តែទឹកខ្មុំចាប់ Freshie បាទ ចាធ្វើឲ្យគាត់ចាស្រកចាគីឡូមើលទៅរៀងគាត់នឹងស្អាត ហ្នឹងហើយតោះអរគុណច្រើនអរគុណសម្រាប់រមែនបាទការសម្ដែងសម្រាប់នេះរៀងយូរបន្តិចបាទអញ្ញាតសម្រាប់សិនចុះបាទត្រៀមជួបគ្នាវគ្គក្រោយជាមួយនឹងបទបែបឡើងឡើងណា អរគុណ ហើយឆ្លៀតក្នុងការនេះផងដែរគឺមានប្អូនស្រីមួយរូបគាត់មានការសំណពរបាទថាពូអើយបាទជួយឲ្យកម្លាំងចិត្តក្មួយផងបាទគាត់ថាថ្នាក់ទី3បាទទី4និងទី5គឺមានការប្រឡងបាទឆមាសដូចគ្នាបាទគាត់ថាចង់ឲ្យជូនពរបន្តិចដើម្បីជាកម្លាំងចិត្តអញ្ចឹងបាទខ្ញុំបានបាទជំនុំមុខឲ្យកម្មវិធីបាទទាំងមូលបាទពីក្រុមហ៊ុនបាទ Gainsberg ក៏ដូចជាការតាំងពិព័រណ៍របស់យើងនៅបាទក្រុងច្បារមនខេត្តកំពង់ស្ពឺបាទគឺសូមបាទជូនពរបងប្អូនបាទថ្នាក់ទី3ទី4ទី5បាទប្រឡងឆមាសសូមឲ្យបាទចេញចំកន្លែងណាដែលយើងចេះចេះបាទយើងសរសេរបិទភ្នែកក៏យើងទៅរួចដែរណា ចាជាកប៉ិត ហើយជូនពរឲ្យប្រឡងជាប់ទាំងអស់គ្នាបានលេខល្អល្អលេខ1លេខ1គ្រប់គ្នាមកបាទហ្នឹងហើយអរគុណជូនពរបាទបងប្អូនថ្នាក់ទី3ទី4ទី5 និងទី6 បាទមិនត្រឹមទី5ទេ ដូចមិនដល់ទី6ទៀតណា បាទព្រោះយើងជូនពរអ្នកប្រឡងបាក់ឌុបរួចហើយ ចា៎ បាទអញ្ចឹងខាងបងប្អូនស្រីហ្នឹងគឺគាត់សំណូមពរបាទផ្ដល់កម្លាំងចិត្តឲ្យគាត់អញ្ចឹងបាទពីកម្មវិធីរបស់យើងផ្ដល់កម្លាំងចិត្តឲ្យបងប្អូនថ្នាក់ទី3ទី4ទី5ដូចគ្នា ចាជាកប៉ុណ្ណាចាលោកចឹមអរគុណចាសម្រាប់ចាកម្មវិធីរបស់យើងហើយសម្រាប់ចាយើងខ្ញុំចាទាំងពីរនាក់ក៏ដូចជាមានការចានិយាយលេងចាជជែកទៅកាន់បងប្អូនរបស់យើងដោយរឿងជាខែនតែចិត្តណាបងប្អូនណាដូច្នេះហើយចាសម្រាប់អស់លោកអ្នកដែលអញ្ជើញចូលរួមទស្សនាជាមួយនឹងកម្មវិធីអាចមើលរាល់ចាផលិតផលនៅតាមបណ្ដោះស្តង់ហើយសម្រាប់អស់លោកអ្នកដែលគាត់ចាមានគោលចាបំណងចង់ពិសាជាមួយនឹង Gainsberg Gainsberg មានរសជាតិស្រាលស្រទន់ចាស្រួលញ៉ាំស្រួលលេបញ៉ាំបានទាំងសុភាពបរិទាំងសុភាពនារីសម្រាប់ពេលវេលានេះយើងខ្ញុំទាំងពីរនាក់ក៏សូមអរគុណចាទៅដល់ចាក្រុមហ៊ុនស្រាបៀរ Gainsberg ចាក្រុមហ៊ុនស្រាបៀរ Gainsberg តែងតែជួយទៅដល់ចាកីឡាករគុណខ្មែរក៏ដូចជានាំចាជាមួយនឹងកីឡាករចាគុណខ្មែរទៅ